media គឺជា tab មួយដែលយើងប្រើប្រាស់ដើម្បី prepare still image ក៏ដូចជា animation នៅពេលដែលយើងចូលទៅក្នុង media tab ហើយយើងធ្វើការនៅលើលក្ខខណ្ឌណាមួយ still image ឬក៏ animation viewport គឺនឹង display លក្ខខណ្ឌរបស់ still image ឬក៏ animation អញ្ចឹងដើម្បីបែកទៅលក្ខខណ្ឌ real time ដូចជា workspace យើងធ្វើការម្ដងគឺយើងคลิกនៅលើពាក្យថា quick media mode នៅពេលដែលយើង select still image គឺយើងចូលទៅក្នុងលក្ខខណ្ឌរបស់វាគឺ media option ទោះជាយើង disable tab media ឬក៏ viewport ហ្នឹងគឺវានៅតែជាលក្ខខណ្ឌ media mode quick នៅក្នុង media របស់ Twinmotion គឺយើងមានច្រើនក៏ប៉ុន្តែយើងធ្វើការតែពីរទេគឺ image ផ្លែកខាងមុខហើយនឹង video លក្ខខណ្ឌបន្តទៀតយើងអាចនឹងស្វែងយល់នៅមេរៀនក្រោយៗដោយសារតែ option ពីខាងមុខគឺជា general option ដែលយើងប្រើប្រាស់ច្រើន option ផ្សេងទៀតមានដូចជា sequence panorama set presentation facing group ក៏ដូចជា configuration option ផ្នែកខាងក្រោយភាគច្រើនគឺមានលក្ខណៈជា presentation ហើយនឹង design